ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចក្ខុនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហាចាដែលមានចំណងជើងថាក្រោយឃើញទិដ្ឋភាពលោកសែមសង្វាតខិតខំតស៊ូលក់ផ្លែឈើស្រាប់តែចែកដណ្ណានឹងផ្ដល់ដើមទុនបន្ថែមព្រមទាំងទម្លាយអារម្មណ៍ពិតថា ចាសប្រិយមិត្តច្បាស់ជាបានស្គាល់រួចមកហើយថាអ្នកស្រីត្រីដាណាជានារីម្នាក់ដែលមានចិត្តសប្បុរសយ៉ាងខ្លាំងអ្នកស្រីតែងតែជួយទៅដល់ជនក្រីក្រដែលជួបការលំបាកដោយការផ្ដល់ជាថវិកានិងជួយជាដើមទុនសម្រាប់រកស៊ីសព្វថ្ងៃនេះលោកស្រីជាថៅកែហាងលោកមាសពេជ្រនិងជាម្ចាស់ប្រេនអិនអិនភីអិនយូអិនអេនិងស៊ីធីអឹម លោកស្រីជាមនុស្សចិត្តល្អមានចិត្តសន្តោសមេត្តានិងតែងតែបានជួយទៅដល់បងប្អូនប្រជាពលរដ្ឋមួយចំនួនដែលកំពុងតែជួបនៅទុក្ខលំបាកក៏ដូចជាមានបញ្ហាផ្សេងៗក្នុងគ្រួសារផងដែរនោះចានៅមុននេះបន្តិចលោកស្រីត្រីដាណាបានបង្ហោះសាររំលឹករឿងម្ភៃឆ្នាំមុនតាំងពីលោកសែមសង្វាតជាអ្នកចម្រៀងនេះជាសាររៀបរាប់ខាងក្រោម ឃើញឡាយលោកផ្លែឈើមើលទៅស្រដៀងមុខតាមពិតលោកសែមសង្វាតល្បីបត់យុវវ័យកាលម្ភៃឆ្នាំមុនស្រឡាញ់ចូលចិត្តអ្នកតស៊ូអញ្ចឹងធ្លាប់ឃើញព័ត៌មានថាគាត់ឈឺរហូតហើយអត់មានបន្តក្នុងសិល្បៈក៏មិនដឹងគាត់ទៅណាចាប់ពីឈប់សិល្បៈនឹងមកអ្នកចូលចិត្តស្ដាប់បត់យុវវ័យ ស្គាល់ហើយក្រុមអ៊ីវីបែនកាលម្ភៃឆ្នាំមុនយ៉ាងណាក៏សរសើរគាត់ខិតខំរកស៊ីយកលុយដែលគេជួយទៅបង្កើតមុខរបរមិនផ្ដេកផ្ដួលលើជំនួយឃើញបងប្អូនអ្នកសិល្បៈនិងអ្នករួមក្រុមធ្លាប់ជួយគាត់ច្រើនការគាត់ឈឺនាងខ្ញុំនិងផ្ដល់ដើមទុនបន្ថែមសម្រាប់អ្នកតស៊ូបែបនេះចា ចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា　គឺមានតែប៉ុណ្ណឹងចា　ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា　ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា　ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា　សូមអរគុណសូមជម្រាបលា